សូមអរគុណបើកំពីម៉ាថាយអាដដែលចំពូ6ខ28យើងបន្តទៅបន្តទៀតដើម្បីឲ្យយើងបានយល់លក្ខណៈដែលប្រសើរនៅក្នុងព្រះបន្ទូលដែលបានបើកសម្ដែងឡើងម៉ាថាយចំពូ6ខ28ហើយពីដំណើរសំលៀកបំពាក់តើអ្នករាល់គ្នាខំខ្វល់ខ្វាយធ្វើអីចូលរំពឹងគិតពីផ្កាឈូកនៅក្នុងបឹងដែលវាដោះយ៉ាងដូចបដិសគឺវាមិននឿយហត់នឹងធ្វើការឬស្រាវរវៃទីបុតកម្ពីបានប្រាប់ថាវាមិនធ្វើការនឿយហត់ឬក៏ស្រាវរវៃទីនេះជាសេចក្តីប្រៀបធៀបនៅក្នុងព្រះបន្ទូលដែលបានបើកសម្ដែងឡើងដូច្នេះចំពោះជីវិតមនុស្សដែលយើងកើតយើងរស់នៅក្នុងលោកសព្វថ្ងៃនេះគឺមនុស្សលោកធ្វើការនឿយហត់មនុស្សលោកមានចំណេះមនុស្សលោកដឹងខុសដឹងត្រូវស្គាល់ល្អស្គាល់អាក្រក់ហើយមានសភាពដែលគួរឲ្យចង់បាននៅពេលណាដែលយើងឃើញអ្វីដែលចិត្តយើងឃើញថាជាសេចក្តីល្អប្រសើរនោះចំពោះយើងដែលមានគំនិតមានចំណេះចេះដឹងចេះគិតហើយពិចារណាតើយើងចង់ឲ្យមានភាពល្អស្រស់ស្អាតនេះដែរឬទេនៅក្នុងជីវិតដែលយើងរស់នៅក្នុងលោកសពថ្ងៃនេះមនុស្សនឹងបានឆ្លើយថាសេចក្តីដែលល្អសេចក្តីដែលប្រសើរសេចក្តីដែលគំតកាងនៅក្នុងជីវិតគឺមានចំពោះតែអ្នកមានប៉ុណ្ណោះអ្នកក្រក្រីគ្មានសភាពស្រស់ស្អាតនេះទេនេះជាការគិតរបស់មនុស្សតែចំពោះព្រះវិញព្រះអង្គឃើញភាពស្រស់ល្អស្អាតមាននៅក្នុងមនុស្សគ្រប់សន្តានដែលហៅថាជាមនុស្សដែលរស់នៅក្នុងលោកសពថ្ងៃនេះសេចក្តីដែលល្អស្រស់ស្អាតរបស់មនុស្សគឺនៅក្នុងអ្នកដែលជឿព្រះអង្គពិតប្រកបត្រឹមត្រូវហើយស្មោះត្រង់ជាមួយនឹងព្រះអង្គម្ចាស់យើងក៏មានចំណល់យើងក៏ឆ្ងល់ថាឯងដូចជាមិនត្រឹមត្រូវទេពីព្រោះបើយើងជាអ្នកក្រគឺយើងមិនអាចមានសេចក្តីដែលធ្វើឲ្យអ្នកដទៃចង់បានឡើយតែបើអ្នកមានវិញគឺមនុស្សចង់ស្គាល់ចង់រាប់រោគមានសេចក្តីរាក់ទាក់នៅក្នុងជីវិតរបស់មនុស្សដែលរស់នៅក្នុងលោកសព្វថ្ងៃនេះគំនិតមនុស្សមិនដូចគំនិតព្រះចំពោះព្រះនៅពេលដែលព្រះបន្ទូលបានបើកសម្ដែងឡើងព្រះអង្គម្ចាស់មិនបានលើកដំកើងតែអ្នកមានប៉ុណ្ណោះទេគឺព្រះអង្គម្ចាស់លើកដំកើងមនុស្សគ្រប់ឋានៈគ្រប់សន្តានទាំងអស់យោងទៅតាមសេចក្តីជំនឿដែលអ្នកនោះមានចំពោះព្រះអង្គព្រះ
នឹងជួយឲ្យមនុស្សបានល្អបានស្អាតបានកុំតកើងបានរុងរឿងមានភាពត្រចះត្រចង់មានពន្លឺក្នុងសេចក្តីជំនឿបានឈ្នះលើសេចក្តីអាក្រក់គ្រប់យ៉ាងគឺនិយាយឲ្យចំគឺឈ្នះនៅអំពើបាបដោយព្រោះអ្នកនោះបានគោរពនឹងធ្វើតាមព្រះអង្គក្នុងសេចក្តីជំនឿរស់តាមការគ្រប់គ្រងរបស់ព្រះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយដែលមនុស្សយើងបានគិតឃើញដូច្នេះព្រះអង្គក៏បានលើកបើកសម្ដែងពីសភាពដែលអ្នកមានឲ្យមនុស្សបានគិតពិចារណានៅក្នុងព្រះបន្ទូលរបស់ផងព្រះអង្គបទគម្ពីរបានប្រាប់ថាសូម្បីតែលួងសាឡូមូនក្នុងគ្រាដែលមានគ្រប់ទាំងសេចក្តីរុងរឿងរបស់ទ្រង់នោះទ្រង់មិនបានតែងអង្គដូចជាផ្កាមួយនោះផងបានសេចក្តីថាជីវិតអ្នកដែលមានហួសកម្រិតដែលមនុស្សបានកោតសរសើរចំពោះលួងសាឡូមូននៅក្នុងព្រះលួងសាឡូមូនមិនបានតែងអង្គទ្រង់ដូចជាផ្កាមួយនោះផងនៅតែចាញ់ផ្កាដដែលព្រះអង្គឲ្យតម្លៃទៅលើផ្កាជាជាងជីវិតអ្នកដែលមានកំតកើនៅក្នុងលោកនេះដោយព្រោះអ្វីដោយព្រោះសាឡូមូនគិតនៅបរាជ័យគិតនៅបម្រើបាបគិតចាញ់ដូច្នេះបើកណាយើងមានបាបយើងជាប់បាបជំនឿរបស់យើងគឺព្រះអង្គមើលមកគឺយើងមិនបានគប់ល្អនៅក្នុងព្រះនាមរបស់ផងព្រះអង្គឡើយបើយើងជឿព្រះអង្គហើយយើងនៅបម្រើបាបយើងនៅធ្វើតាមបាបយើងនៅធ្វើតាមចិត្តដែលយើងធ្លាប់ធ្វើពីមុនដែលយើងគិតថាខ្ញុំមិនអាចចោលបានទេនេះហើយដែលព្រះអង្គម្ចាស់ចង់បង្ហាញមិនមែននៅលើជីវិតដែលយើងមានកំតកើងយើងមានភាពស្រស់ល្អស្អាតនោះទេចឹងហើយបានជាបទគម្ពីរបានបើកសម្ដែងដូច្នេះធ្វើបងប្អូនយើងមានការកត្រាអារម្មណ៍មានការពិចារណាជំនឿដែលជឿនៅក្នុងព្រះគឺមានតម្លៃដល់មនុស្សគ្រប់សន្តានទាំងអស់ទាំងអ្នកមានទាំងអ្នកក្រទាំងអ្នកកណ្ដាលទាំងអ្នកខ្វះទ្រព្យសម្បត្តិនៅក្នុងលោកីយ៍នេះឲ្យតែជំនឿអ្នកនោះពិតប្រកបធ្វើតាមព្រះអង្គហើយលះបង់គ្រប់ទាំងបាបដែលខ្លួនបានប្រព្រឹត្តរស់នៅក្នុងសេចក្តីពិតជាមួយនឹងព្រះបន្ទូលព្រះដូច្នេះយើងឃើញថាព្រះអង្គម្ចាស់បានលើកសេចក្តីប្រៀបធៀបឲ្យយើងមើលពីផ្កាពេលដែលបងប្អូនឃើញផ្កាឈូកដែលវាបានដុះរីកឡើងនៅក្នុងបឹងធ្វើឲ្យចិត្តបងប្អូនដូចម្តេចចង់បានចង់ទៅបេះស្រឡាញ់គឺបង្ហាញពីភាពដែលល្អឥតខ្ចោះធ្វើឲ្យអ្នកដតីមានការចាប់អារម្មណ៍អ្នកដែលជឿព្រះដូចគ្នាជឿព្រះគឺច្រើនណាស់នៅលើលោកីយ៍នេះប៉ុន្តែមួយចំនួនដែលធ្វើឲ្យមនុស្សមានការចាប់អារម្មណ៍ដែលធ្វើឲ្យមនុស្សចង់បានដែលធ្វើឲ្យមនុស្សចង់ចូលទៅជិតដែលធ្វើឲ្យមនុស្សចង់ស្ដាប់ហើយចង់រៀនជាមួយដោយព្រោះអ្វីដោយព្រោះសេចក្តីពេតដោយព្រោះសេចក្តីលះបង់
ាមព្រះបន្ទូលព្រះដែលព្រោះការស្មោះត្រង់ធ្វើតាមសេចក្តីពិតដែលព្រះបន្ទូលបានបើកសម្ដែងឡើងហើយអ្វីបានជារុក្ខជាតិបញ្ចេញផ្កាថ្វាយព្រះពីព្រោះរុក្ខជាតិបញ្ចេញសេចក្តីដ៏ល្អវិសេសរបស់ខ្លួនថ្វាយទៅដល់ព្រះអង្គមិនមែនជាភាពធម្មតាធម្មតាទេគឺភាពដែលល្អឥតខ្ចោះទៅចំពោះព្រះចុះអ្នកដែលជឿព្រះតើយើងបញ្ចេញភាពល្អឥតខ្ចោះទៅចំពោះព្រះអង្គដែរទេឬអី The best of you សេចក្តីល្អដែលយើងអាចធ្វើបានសេចក្តីល្អដែលយើងមាននៅក្នុងសេចក្តីជំនឿចំពោះព្រះអង្គតើយើងបញ្ចេញការនោះដល់ព្រះអង្គដែរឬទេបើមិនអញ្ចឹងទេយើងចាញ់ផ្កាហើយចឹងហើយបានជាព្រះអង្គម្ចាស់បង្ហាញឲ្យយើងដឹងថាផ្កាវាមិនបានធ្វើការវាមិនបានស្រាវរវៃអីទេគឺវាបញ្ចេញទៅចំពោះព្រះតែមួយប៉ុណ្ណោះវាគ្មានគំនិតអីទេដូច្នេះមនុស្សលោកមានគំនិតមានយោបល់មានចំណេះមានការដឹងខុសត្រូវជួនកាលយើងអត់ធ្វើតាមព្រះយើងមានគំនិតខុសពីព្រះចឹងហើយបានព្រះអង្គថាសូម្បីតែលួងសាឡាមូនក៏មិនបានតាក់តែងអង្គទ្រង់ដូចជារូបផ្កានោះដែរមិនបានប្រសើរដូចផ្កាទេពីព្រោះយើងមានគំនិតមិនស្មោះត្រង់ចំពោះព្រះយើងនៅបម្រើបាបយើងជឿព្រះអង្គហើយគឺយើងមិនលះបង់អំពើបាបនោះនេះជាគោលធំដែលព្រះបន្ទូលនឹងត្រូវបើកសម្ដែងឡើងដូច្នេះថ្ងៃនេះគឺយើងត្រូវដឹងពីខ្លួនយើងថាតើយើងមានសេចក្តីដែលល្អវិសេសចំពោះព្រះដែរឬទេក្នុងសេចក្តីជំនឿដែលយើងមានចំពោះព្រះអង្គខ្ញុំជឿថាបងប្អូននឹងនិយាយថាខ្ញុំប្រសើរជាជាងរុក្ខជាតិខ្ញុំប្រសើរជាជាងទិន្នជាតិដែលដុះនៅក្នុងទឹកហើយខ្ញុំក៏ជឿពិតប្រាកដថាជំនឿរបស់ខ្ញុំនឹងធ្វើឲ្យអ្នកដទៃមានការចាប់អារម្មណ៍ដូច្នេះនេះគឺជាភាពមួយដែលបងប្អូនបដូរផ្ដាច់ភាពមួយដែលបងប្អូនដឹងហើយជឿជាក់នៅក្នុងខ្លួនថាយើងពិតប្រកបនៅក្នុងសេចក្តីជំនឿជាមួយនឹងព្រះពិតមែនដាច់ខាតជាមួយនឹងព្រះអង្គបងប្អូននឹងបញ្ចេញដើម្បីឲ្យគេបានឃើញពីសេចក្តីជំនឿនៅក្នុងព្រះអង្គម្ចាស់ការនេះបានកើតឡើងចំពោះមនុស្សជាច្រើននៅក្នុងពេលគ្រាបច្ចុប្បន្នសប្តាហ៍នេះចំពោះបងប្អូនដែលស្គាល់ដែលជឿចំពោះព្រះអង្គនៅក្នុងគម្ពីរម៉ាថាយជំពូក8ខ28បានបង្ហាញពីលក្ខណៈមួយដែលឲ្យយើងទាំងអស់គ្នាចេះគិតហើយថ្លឹងថ្លែងខ្ញុំអានសាច់រឿងនេះបន្តិចដើម្បីយើងចេះពិចារណាការទ្រង់បានដល់ស្រុកកេរ៉ាស៊ីននៅត្រើយម្ខាងហើយនោះមានមនុស្ស2នាក់ដែលមានអារៈចូលគេចេញពីក្នុងភ្នូខ្មោចមកជួបនឹងទ្រង់វាសាហាវណាស់ដល់ម្លេះបានជាគ្មានអ្នកណានឹងហ៊ានដើរតាមផ្លូវនោះទេនោះវាស្រែកឡើងថាអោព្រះយេស៊ូវជាព្រះបុត្រានៃព្រះអើយតើយើងហើយនឹងទ្រង់មានការអ្វីនឹងគ្នាតើទ្រង់បានយាងមកទីនេះដើម្បីនឹងធ្វើទុកយើងមុនកំណត់ឬអីតើបង្ហាញពីអ្វីនៅក្នុងបទគម្ពីរថ្ងៃនេះបទគម្ពីរចង់បង្ហាញថាអារក្សខ្លាចព្រះអារក្សអង្វរព្រះ
ចុះមនុស្សប្រហើនដាក់ព្រះអត់ខ្លាចព្រះទេថែមទាំងប្រមាថស្ដីជេរមើលងាយបន្ទាបនាមព្រះអង្គដោយព្រោះគ្មានសេចក្តីជំនឿដោយព្រោះមានជំនឿតិចអ្នកដែលគ្មានសេចក្តីជំនឿអ្នកដែលមានជំនឿតិចនឹងមានការប្រមាថមើលងាយចំពោះព្រះហើយនឹងបន្ទាបនាមព្រះដោយព្រោះអ្នកនោះមិនព្រមលះបង់នៅក្នុងការដែលធ្វើតាមព្រះបន្ទូលនៃព្រះហើយអ្នកនោះចេះតែបន្ទោសទៅលើបាបបន្ទាបខ្លួនថាខ្លួនមានបាបលះបង់មិនបានបងប្អូនហើយរឿងអ្វីទាំងអស់នៅក្នុងព្រះព្រះធ្វើបានទាំងអស់សូម្បីតែអត់មានអ្វីក៏ព្រះអង្គម្ចាស់ធ្វើបានឲ្យកើតមានឡើងដូច្នេះចំពោះជីវិតយើងដែលយើងមានបាបពីកំណើតមកព្រះអាចជួយយើងបានបើសិនជាយើងពិតប្រាកដនៅក្នុងសេចក្តីជំនឿពិតមែនមនុស្សខ្លាចអារក្សបងប្អូនឆ្ងល់ទេអត់ខ្លាចព្រះទេតែខ្លាចអារក្សពីព្រោះបទគម្ពីរនេះបាននិយាយថាពេលដែលមនុស្សពីរនាក់អារក្សចូលគ្មានអ្នកណាហ៊ានដើរទៅតាមផ្លូវនោះទេខ្លាចខ្លាចអារក្សប៉ុន្តែចំពោះព្រះគឺខ្លាចព្រះចំពោះព្រះហ៊ានមើលងាយចំពោះព្រះមិនខ្លាចព្រះឡើយអារក្សមានការភ័យតក់ស្លុតចំពោះអង្គព្រះយេស៊ូវហើយដឹងថាព្រះយេស៊ូវជាព្រះរាជបុត្រានៃព្រះព្រះទ្រង់ជាអ្នកតុបតែងជាអ្នកជួយដល់ជីវិតមនុស្សជាពិតប្រាកដបទគម្ពីរបាននិយាយថាព្រះអង្គនឹងតុបតែងនៅផ្កាទាំងអស់នោះដូច្នេះព្រះអង្គក៏តុបតែងដល់អ្នកដែលជឿព្រះអង្គម្ចាស់ជាជាងអំបានមានទៅទៀតការនេះហើយដែលបងប្អូនទាំងអស់គ្នាត្រូវតែយល់ហើយយកចិត្តទុកដាក់នៅក្នុងសេចក្តីដែលព្រះម្ចាស់អាចជួយយើងបានអ្នកជឿត្រូវតែបង្កើនសេចក្តីជំនឿឲ្យបានលូតលាស់កុំនៅដដែលកុំល្វើយហើយនឹងធម្មតាគិតថាខ្លួនល្អហើយនេះជាកំហុសមួយដ៏ធ្ងន់ដែលព្រះម្ចាស់តែងតែនិយាយថាអ្នកដែលមានជំនឿតិចអ្នកដែលមានជំនឿតិចគឺនៅក្នុងសភាពនេះឯងបណ្ដោយខ្លួនឲ្យនៅដដែលល្វើយក្នុងសេចក្តីជំនឿធម្មតាធម្មតាហើយគិតថាមិនអីទេខ្លួនល្អហើយអ្នកជឿព្រះធ្វើបានត្រឹមត្រូវតាមព្រះនោះទើបមានផលល្អធ្វើឲ្យអ្នកដតីចាប់អារម្មណ៍ក្នុងជំនឿអ្នកនោះជាមនុស្សមួយដែលបានលើកនាមព្រះទោះបីជាបងប្អូនមិនបាននិយាយឲ្យក្បោះក្បាយក៏ដោយគឺយើងជាអ្នកដែលលើកនាមព្រះយើងជាមនុស្សដែលមានពន្លឺដាក់នៅលើជើងចង្កៀងបងប្អូនអត់គ្រោពន្លឺទេដល់ពេលដែលបងប្អូនលើកដំកើងព្រះគឺបងប្អូនបានយកពន្លឺដាក់នៅលើជើងចង្កៀងជីវិតយើងគេមើលមកឃើញថាអូអ្នកនេះប្រកបជាមួយនឹងព្រះអង្គអ្នកនេះស្មោះត្រង់ជាមួយនឹងព្រះអង្គអ្នកនេះធ្វើការងារបម្រើចំពោះព្រះដោយសារសេចក្តីដែលយើងបង្ហាញដល់មនុស្សដល់តែទៀតដូច្នេះអ្នកជឿ
ដល់ព្រះពិតប្រកបទោះបីជាក្រនៅក្នុងកម្រិតណាក៏ដោយព្រះទ្រង់លើកអ្នកនោះដែរព្រះអង្គលើកអ្នកដែលពិតប្រកបស្មោះត្រង់បងប្អូនចាំទីឡាសាហេតុអីបានជាព្រះអង្គម្ចាស់លើកឡាសាដែលជាអ្នកក្រគ្មានទាំងចំណីអាហារខ្លួនមានទាំងជំងឺប៉ុន្តែញៀមឡាសាបានកត់ទុកនៅក្នុងព្រះបន្ទូលនៃព្រះសម្រាប់ដល់អស់អ្នកដែលជឿចឹងហើយបានជាខ្ញុំហ៊ាននិយាយថាការដែលជឿព្រះដែលធ្វើឲ្យយើងមានលក្ខណៈល្អស្រស់ស្អាតធ្វើឲ្យអ្នកដទៃចង់បានដោយសារអ្វីដោយសារការដែលអ្នកនោះគោរពកោតខ្លាចហើយនឹងធ្វើតាមស្មោះត្រង់ក្នុងសេចក្តីជំនឿជាមួយនឹងព្រះដូច្នេះកុំឲ្យយើងគិតពីឋានៈពីវណ្ណៈកុំឲ្យយើងបន្ទាបខ្លួនយើងថាខ្ញុំអត់ចេះអីខ្ញុំក្រីក្រខ្ញុំគ្មានប្រយោជន៍ឲ្យតែបងប្អូនពិតប្រកបជាមួយនឹងព្រះអង្គព្រះអង្គនឹងលើកយើងឡើងព្រះអង្គជាអ្នកតបតែងយើងព្រះអង្គជាអ្នកធ្វើឲ្យយើងមានពន្លឺឡើងឲ្យតែយើងពិតប្រកបស្មោះត្រង់ជាមួយនឹងព្រះអង្គម្ចាស់ដូច្នេះយើងមើលឡាសាជាមនុស្សមួយដែលគេមិនរាប់រកមែនទេបងប្អូនហើយគ្មានអាហារបរិភោគមានជំងឺទៀតប៉ុន្តែព្រះបានទុកឈ្មោះឡាសានៅក្នុងព្រះបន្ទូលឲ្យមនុស្សបានដឹងបានលឺដូច្នេះគ្រប់គ្នាបានដឹងពីរឿងឡាសានេះហើយចិត្តយើងក៏ចង់បានដោយព្រោះអ្វីដោយព្រោះឡាសាពេលដែលគាត់ចាកចេញពីលោកីយ៍នេះគាត់ទៅនៅនាដើមទ្រូងលោកអាប់រ៉ាហាំទៅដល់ឋានបរមសុខដែលព្រះបានការពារហើយព្រះបានផ្ដល់សេចក្តីសុខសាន្តដល់ឡាសាជាបរិបោពីបំណងដែលមនុស្សចង់បានគ្រប់គ្នាសម្រាប់ដំណើរជីវិតដែលយើងចាកចេញពីលោកីយ៍នេះឃើញថាជីវិតឡាសាប្រសើរណាស់នៅពេលដែលគាត់បានចាកចេញពីលោកីយ៍នេះដោយព្រោះគាត់មានព្រះដោយព្រោះគាត់គោរពតាមព្រះដោយព្រោះគាត់ធ្វើតាមព្រះបន្ទូលព្រះគាត់គ្មានសេចក្តីតក់ស្លុតនៅក្នុងដំណើរជីវិតដែលគាត់មានសេចក្តីពិបាកនៅលើរូបរាងកាយរបស់គាត់ឡើយប៉ុន្តែសេចក្តីជំនឿរបស់គាត់លើកគាត់ឡើងឲ្យគាត់បានសុខសាន្តនៅជាមួយនឹងព្រះនេះហើយដែលព្រះម្ចាស់បានលើកកំណត់ទុកទាំងអស់នេះការទាំងអស់នេះហើយដែលធ្វើឲ្យមនុស្សយើងបានឃើញពីសេចក្តីដែលព្រះទ្រង់អាចធ្វើបានទាំងអស់សម្រាប់អ្នកដែលជឿចំពោះព្រះអង្គគឺនៅលើយើងតែយើងអនុញ្ញាតឲ្យព្រះអង្គម្ចាស់ឬមួយក៏យើងធ្វើទៅតាមចំណេះគំនិតរបស់យើងបើយើងអនុញ្ញាតឲ្យព្រះអង្គនឹងតម្រង់យើងឲ្យបានល្អស្អាតឲ្យយើងបានរួចផុតពីបាបដែលនាំឲ្យយើងវង្វេងនៅក្នុងលោកីយ៍នេះសេចក្តីជំនឿបានដល់កម្រិតដូចនេះគឺនឹងធ្វើឲ្យអ្នកដទៃចាប់អារម្មណ៍ពីព្រះដែលយើងបានជឿគេនឹងឃើញថាអ្នកនេះល្អត្រឹមត្រូវនៅក្នុងសេចក្តីជំនឿការដែលជឿព្រះធ្វើយ៉ាងណាយើងត្រូវប្រាប់ខ្លួនយើងថាកុំឲ្យគេយល់ច្រឡំខុសនៅក្នុងការដែលយើងបម្រើចំពោះព្រះអង្គពីព្រោះមនុស្សពុំបានគិតវែងឆ្ងាយពីការបម្រើព្រះទេហើយក៏បានយកការបម្រើព្រះនេះមកលីលំជាមួយនឹងការរាប់អានការរាប់អានខុសពីការបម្រើព្រះការរាប់អានគ្រាន់តែជាទំនាក់ទំនងរវាងមនុស្សម្នាក់ទៅមនុស្សម្នាក់ប៉ុណ្ណោះប៉ុន្តែការបម្រើព្រះគឺបង្ហាញឲ្យគេឃើញ
ពីការដែលយើងធ្វើឲ្យគេយល់ច្រឡំការដែលយើងធ្វើឲ្យគេយល់ខុសឬក៏ការដែលធ្វើឲ្យគេមើលងាយក្នុងការដែលយើងបម្រើចំពោះព្រះដូច្នេះធំណាស់ការដែលយើងបម្រើបើយើងបម្រើអត់ស្មោះត្រង់បើយើងបម្រើអត់ត្រឹមត្រូវចឹងហើយបានជាព្រះអង្គម្ចាស់ទ្រង់តែងតែមានបន្ទូលថាកុំឲ្យមានចង្វាយពីរជាការមួយដែលយើងស្អប់មួយនិងស្រឡាញ់មួយយើងធ្វើមិនបានល្អនៅក្នុងការដែលយើងបម្រើនោះឡើយដូច្នេះការនេះមួយជាការមួយដែលធំដែលយើងបែងចែកមិនដាច់ពីការបម្រើនិងសេចក្តីរាប់អានសេចក្តីរាប់អានជាការធម្មតាទេគឺយើងគ្រាន់តែនិយាយរាប់រោគគ្នាទំនាក់ទំនងតែប៉ុណ្ណោះដូច្នេះការបម្រើព្រះគឺបង្ហាញពីភាពស្មោះត្រង់នៅក្នុងសេចក្តីជំនឿចំពោះព្រះមនុស្សដែលអត់មានសេចក្តីស្មោះត្រង់ដែលធ្វើឲ្យគេយល់ច្រឡំដែលធ្វើឲ្យគេយល់ខុសពីការដែលយើងបម្រើចំពោះព្រះអង្គព្រះបន្ទូលបានប្រាប់យើងហើយបើយើងធ្វើឲ្យកូនណាមួយវង្វេងនោះព្រះបន្ទូលបានប្រាប់ថាអោយកអ្វីថ្មបងប្អូនឲ្យថ្មត្បាល់កិនយ៉ាងធំចងកអ្នកនោះទម្លាក់ទៅក្នុងសមុទ្រនោះវាប្រសើរជាជាងដែលយើងធ្វើឲ្យកូនទូកណាមួយបានមកវិញដូច្នេះបងប្អូនត្រូវប្រុងប្រយ័ត្នក្នុងកិច្ចការងារដែលយើងបម្រើចំពោះព្រះអង្គជួនកាលយើងគិតថាអូមិនអីទេខាងណាក៏ខ្ញុំចូលបានខាងណាក៏ខ្ញុំធ្វើបាននោះហើយដែលជាបញ្ហាធ្វើឲ្យគេយល់ច្រឡំធ្វើឲ្យគេយល់ខុសក្នុងសេចក្តីជំនឿចំពោះព្រះយើងគិតថាយើងធ្វើល្អប៉ុន្តែយើងទៅជាធ្វើឲ្យគេវង្វេងបើកណាគេវង្វេងយើងនឹងមានទោសដូច្នេះយើងអត់ដឹងថាខ្លួនយើងមានទោសទេយើងគិតថាខ្ញុំធ្វើល្អហើយខ្ញុំមិនមានធ្វើការអាក្រក់ណាការល្អដែលយើងធ្វើនោះវាខុសពីបំណងដែលព្រះឲ្យយើងធ្វើការអ្វីដែលខុសពីបំណងព្រះគឺគ្មានទំនាក់ទំនងនៅក្នុងសេចក្តីជំនឿដែលធ្វើឲ្យជំនឿរបស់យើងទៅជាខ្សោយទៅជាល្វើយដោយព្រោះការដែលព្រះមិនអាចជួយឲ្យយើងបានល្អស្អាតដូចជាផ្កានោះឡើយបើយើងធ្វើត្រឹមត្រូវនៅក្នុងព្រះព្រះអង្គនឹងតុបតែងយើងឲ្យបានល្អលើសជាងផ្កានោះទៅទៀតមនុស្សនឹងឃើញពីសេចក្តីដែលយើងបម្រើក្នុងកិច្ចការងារព្រះអរគុណដល់ព្រះអង្គសូមព្រះម្ចាស់ប្រទានពរ